Alright, so talk back to somebody. Talk back to somebody នឹងមានន័យថា to answer somebody rudely មានថាការឆ្លើយតប answer ឆ្លើយតបការឆ្លើយតបទៅនរណាម្នាក់ somebody SB នឹង somebody rudely ដោយពាក្យមិនសមរម្យឬក៏ហៅថាពាក្យគំរោះគំរើយឃើញទេ to answer somebody rudely គឺការឆ្លើយតបទៅនឹងនរណាម្នាក់ដោយពាក្យមិនសមរម្យឬដោយពាក្យគំរោះគំរើយ Okay example យើងខ្ញុំឲ្យឧទាហរណ៍ចឹង mom ហើយនឹង kids គាត់និយាយគ្នាមានថាម៉ាក់ហើយនឹងកូនកូន kids don't talk back to your grandma like that okay it is unacceptable she is so grateful to you ឃើញចឹងថា kids កូនមិនត្រូវនិយាយឬមិនត្រូវឆ្លើយតបទៅនឹងយាយរបស់អ្នកយ៉ាងដូច្នោះឡើយឃើញ talk back to your grandma អញ្ចឹងកន្លែងថា your grandma នៅពេលនេះគឺពាក្យ somebody នឹងឯងឃើញទេពាក្យ somebody នឹងឯងអញ្ចឹងគាត់ថាកូនមិនត្រូវឆ្លើយតបទៅលោកយាយរបស់អ្នកដោយពាក្យមិនសមរម្យដូចនេះឡើយឃើញទេ talk back ហ្នឹងពាក្យមិនសមរម្យឆ្លើយតបដោយពាក្យមិនសមរម្យ it is unacceptable ណាបងប្អូន unacceptable មានថាដែលមិនអាចទទួលយកបានមានថាអ្វីដែលអ្នកទាំងអស់គ្នាឆ្លើយឆ្លងជាមួយលោកយាយហ្នឹងគឺជាពាក្យពេចន៍ដែលមិនអាចទទួលយកបានទេអន្តន័យហ្នឹងអញ្ចឹងណាមានថាគឺជាពាក្យពេចន៍ដែលមិនសមរម្យតលតែសោះអញ្ចឹងក៏បានដែរ she is so grateful to you គាត់ she នេះជំនួសឲ្យពាក្យ grandma នេះឃើញទេ she is so grateful to you គាត់មានគុណណាស់ចំពោះអ្នកទាំងអស់គ្នា grateful បងប្អូនណា grateful មានគុណ grateful មានគុណ she is so grateful to you គាត់មានគុណណាស់ចំពោះអ្នកទាំងអស់គ្នាដល់អញ្ចឹងទៅក្មេងគេដឹងកំហុស kid នឹងគេថា we promise we won't do that again mom អូខេអ្នកម្ដាយពួកយើងសន្យាថា promise សន្យាពួកយើងនឹងមិនធ្វើដូច្នោះទៀតឡើយឃើញទេ we won't do that again ពួកយើងនឹងមិនធ្វើដូច្នោះទៀតឡើយណា we promise ជាងបងប្អូនអានជាមួយខ្ញុំណាពាក្យមួយចំនួន promise ឃើញទេ promise សន្យាសច្ចា promise ឃើញទេ grateful អូខេ unacceptable អូខេ grandma លោកយាយណាអូខេ talk back rudely answer somebody rudely អូខេអញ្ចឹងនឹងប៉ុណ្ណឹងអូខេខ្ញុំអានឲ្យស្ដាប់តិចភាសាទៀត kids don't talk back to your grandma like that it is unacceptable she is so grateful to you we promise we won't do that again mom we promise we won't do that again mom អូខេជាសង្ឃឹមថាបងប្អូនអាចអានបានយើងតទៅមួយ slide ទៀតបងប្អូនណាបាទអូខេចឹងនៅពេលនេះខ្ញុំលើកយកមេរ៉ាហើយនឹងករណាគាត់និយាយគ្នាអញ្ចឹងមេរ៉ាហ្នឹងគាត់និយាយថា why are you talking back to the officer he's doing his job ករណាហ្នឹងគាត់សួរទៅមេរ៉ាហ្នឹងគាត់សួរទៅករណាថាហេតុអីបានជាអ្នកឯងឆ្លើយតបទៅនឹងលោកប៉ូលីសដោយពាក្យគំរោះគំរើយអញ្ចឹងឃើញទេ officer នៅពេលនេះយើងមានន័យថាប៉ូលីសឧទាហរណ៍បើកឡានហួស speed ប៉ូលីសចាប់អីចឹងទៅឆ្លើយតបទៅនឹងសំណួរប៉ូលីសសួរពាក្យមួម៉ៅអញ្ចឹងណាឃើញទេ why are you talking back to the officer he is doing his job បងប្អូនឃើញ talk back ប៉ុន្តែកន្លែងនេះនៅក្នុង clear គេហៅថា clear present continuous ចឹងកន្លែង talk នេះយើងថែម ing ទៅជា talking អានឹងដល់បងប្អូនរៀនកាលណានឹង talk back to somebody នៅពេលនេះគឺយើងដាក់ពាក្យ officer ប៉ូលីសហ្នឹងឃើញទេចឹងពាក្យថា officer ហ្នឹងហើយគឺ somebody នេះ why are you talking back to the officer he's doing his job ហើយអ្វីបានជាអ្នកនិយាយឬក៏ឆ្លើយតបទៅនឹងលោកប៉ូលីសដោយភាសាមិនសមរម្យអញ្ចឹងឃើញទេដោយពាក្យគំរោះគំរើយអញ្ចឹងគាត់ធ្វើការងាររបស់គាត់តាគាត់បំពេញភារកិច្ចរបស់គាត់តាដល់ចឹងករណានឹងគាត់ដឹងកំហុសគាត់ថា I know I should not do that ខ្ញុំដឹងថាខ្ញុំមិនគួរធ្វើដូច្នោះទេ but
I had a bad day which makes me mad ឃើញទេ but I had a bad day which makes me mad ប៉ុន្តែខ្ញុំថ្ងៃនេះគឺមិនសប្បាយចិត្តតទៅសោះដែលធ្វើឲ្យខ្ញុំនឹងមួម៉ៅឃើញទេបាទអញ្ចឹងខ្ញុំអានពាក្យមួយបញ្យល់បងប្អូនអញ្ចឹងពាក្យ talk back នេះយើងដឹងហើយគឺឆ្លើយតបដោយពាក្យគំរោះគំរើយ officer មានថាមន្ត្រីទៅពេលនេះយើងសំដៅយកមន្ត្រីប៉ូលីសឃើញទេ is doing his job who doing his job នេះមានថាបំពេញការងាររបស់គាត់ហើយបំពេញការងារធ្វើការងាររបស់គាត់ទេដោយការងាររបស់ប៉ូលីសអញ្ចឹងគឺគាត់ទូនាទីគាត់ដើរចាប់ចោលចាប់ឡានចាប់អីធ្វើម៉េចដើម្បីរក្សាសុវត្ថិភាពណា I should not នេះមិនគួរឃើញ should not do that មិនគួរធ្វើអញ្ចឹង but ប៉ុន្តែ I've had a bad day ពាក្យថា bad day ហ្នឹងបងប្អូន had a bad day ហ្នឹងគឺសំដៅយកថាដូចជាយើងឯហ្នឹងយើងអត់សប្បាយចិត្តដោយសារកន្លែងធ្វើការក៏ពិបាកធ្វើការចេះតែខុសឃើញឬក៏មានរឿងនេះមានរឿងនោះមិនចប់ក្នុងរយៈពេលមួយថ្ងៃហ្នឹងការងារច្រើនស្មុគស្មាញធ្វើឲ្យយើងមិនសប្បាយចិត្តអាហ្នឹងហើយគេហៅថា had a bad day ឃើញទេ had a bad day ដែលធ្វើឲ្យអារម្មណ៍យើងនឹងអត់សប្បាយចិត្តសោះឃើញទេ which makes me mad ចឹង makes me mad ទៅពេលនេះមានថាធ្វើឲ្យខ្ញុំខឹងធ្វើឲ្យខ្ញុំមួម៉ៅធ្វើឲ្យខ្ញុំក្តៅក្រហាយចឹង mad នេះយើងបកប្រែថាខឹងមួម៉ៅក្តៅក្រហាយចឹងអូខេបងប្អូនណា mad អូខេខ្ញុំបានស្ដាប់ភាសាទៀតដែលមេរ៉ាហ្នឹងគាត់ថា why are you talking back to the officer he's doing his job ចឹងករណីហ្នឹងគាត់ថា I know I should not do that but I had a bad day which makes me mad អូខេបាទអញ្ចឹងប៉ុណ្្នឹងហើយបើបងប្អូនមានសំណួរអីចង់សួរចង់ឲ្យខ្ញុំបញ្យល់ថែមអាច comment នៅខាងក្រោមវីដេអូនេះនៅក្នុង page ក្តីនៅក្នុង YouTube របស់ខ្ញុំក្តីបាទហើយអរគុណច្រើនសម្រាប់បងប្អូនទាំងឡាយដែលបាន subscribe ឬក៏ follow ឬក៏ជួយចែកចាយនៅសារទាំងនេះបន្តទៅបងប្អូនខ្មែរយើងដទៃទៀតបាទអរគុណច្រើនចាំជួបគ្នានៅវីដេអូក្រោយទៀត